Alleluia, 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 Ponte Preyesu ban chaparom. Kuy to bake a sabai chet zdap rebong to robo Preyesu. To bake a nai noam oi nek chungu, pier bal sasbai, ponte dot monu yung te ochnir, ke kompong clean, ke kompong clean, dosa dol mong hai. Then Preyesu min som nu mui, dosom kanna. Ta yung to rok ting, aha aina, mok chek oi nek te ang nu bori pok ban. Preyesu yok chet tuk da. Preyesu chaparom, on pi segedei troka do samang bon pot nei moha chun, ku klien bai. Neng Preyesu somru somrul, dambei oi ke mien men. No pe nuk pet men Preyesu sat lo bong do la krom Christu ta ke ai tre dout medei ban, dambei chinchem moha chun do nyi. Ponte somkan bon pot, ku Preyesu nei noam oi krom Christu, yok chet tuk da, tam Preyesu min preharutei, Tukda ne le mohachuni. Tam Preyesu chaparom en pike. Preyesu chang oi krom Christu chaparom. En pi fonchiem del ketro tae tereksa. Tae toam. Opikom langkai. Opikom langchet. Neng som chaparom dae. Ne pel Preyesu ban promol tae numpan pramdom neng trei pikon tui. Preyesu ban bonton yei dotni. Preyesu min prebong tout le temps, som oi ki ankui cho. Ponte Preyesu men re, kon leng tamadate. Preyesu re kon leng mui del, lok Johan taimta, ne ti nou, min smau chera. Preyesu yok cho tudak menten. Men oi ki ankui ne kon leng del min tmo. Men oi ki ankui ne kon leng del min bon la. Ponte oi kui ne kon leng del min smau yang chera. Debei ankui yang schul. Dambei to tul mohopaha, del Preyesu ne klon previen do visot, ban chek oike nyam bori pok. Preyesu yok chet tuk dak. Yok chet tuk dak dokum pul. Yok chet tuk dak oike min mohopaha krup kroan. Yok chet tuk dak oike ankui, ne koleng dotro tietro chong, del min smau yang chiran. Dambei oike kok dao. Dambei oike sabai, rum ti mui knir, mohachun del min ting prampuan ne. Dans sa prampoan sotei propro, de chez min srei srei tiet, min koun kmeng tiet. De chez traini, Preyesu min prevong toulni, sans apiung dai. Ta yun fe yamet de be yok chet tuk da. Yok chet tuk da dol bon pon a etiet a etiet. Men men yok chet tuk da tout tau, ponte yok chet tuk da yang ches dang. Dol bon pon del kompon min segedei troka, dol bon pon del min kompon min tout lumba. A yun keu ne krante bo tipi. Traini lo pol bon hang. En pi mulhet, yung te oknir, yung te krusatai mui. Pon mandong pi pon mankai, kyon ban yeita, petmen yung te krusatai mui. Potetra ni yung sdap, mulhete yung te krusatai mui. Dao sa yemin prebeida, del solan yung, petmen. Dao sa yemin prebeida, del yem ban bankat yung, petmen. Ponte lok pol taem tiet. Yemin prekai tae mui. Yemin previen do visot tae mui. Yemin segedei sankum tae mui. Yemin preometcha tae mui. Yemin chumnu tae mui. Yemin pititur muitek tae mui. Yemin prechimcha tae mui. Preong tir prebeida robomonu tae o. Preong pou pou le vei vei tae o. Hai preong tfeka doi sa monu tae o. Neng santet ne klon monu tae o. Ni ti mulhet. Prekai tae mui. Previniendo visot tae mui. Segedei sankum tae mui. Preometcha tae mui. Chumnu tae mui. Pichichur mui tek tae mui. Ni, ti mulhet. Yon tie krusa tae mui. Do sa yomin propop nei tibet tae mui. Ne klon an prekri, yon tie prekai ne klon presahakum. Yon tie krusa tae mui. Ne klon previniendo visot, yon tie bonpon knir. Yemin segedei sankum. Yemin segedei solagne. Yemin chumnu tae mui dambei chumrun yung. Oit fe domna rum ti mui knir. Ni ti mulhet, yon ti krusa tae mui. Del trote yok che tuk da, tam Preyesu min prebong tul ne treni. Neng lok pol taem tiet, krusa robo yung. Del min propop ne klon prebeida,
្រូវតែមានអេរីយ៉ាបុតអីខ្លះដើម្បីធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់នេះជាសំខាន់ណាស់យើងមិនមែនដូចមនុស្សឯទៀតឯទៀតយើងត្រូវតែមានអេរីយ៉ាបុតដែលលោកពូលបង្ហាញឲ្យយើងថ្ងៃនេះចូលបំទាបខ្លួនសូមមានចិត្តស្លូតបូតនិងចេះអត់ធ្មត់ព្រមទាំងទ្រាំទ្រគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់សូមយកចិត្តទុកដាក់តែរក្សាឯកភាពដែលមកពីព្រះវិញ្ញាណដោយយកសេចក្តីសុខសាន្តធ្វើជាចំណងប្រាជ្ញាដើម្បីឲ្យយើងតេកតងគ្នាបងប្អូនជាទីស្រឡាញ់នៅក្នុងនេះយើងមើលតែអស់យើងមើលប្រពន្ធនៃគ្រូសាយើងហើយយើងមើលរបៀបដែលគ្រូសាយើងត្រូវតែរស់នៅនៅក្នុងទំនិកទំនងជាប្រចាំបំទាបខ្លួនអត់មានម្នាក់ដែលធំជាងគេអត់មានម្នាក់ដែលត្រូវតែអង្គុយចាំយើងទាំងអស់គ្នាយើងជាអ្នកបម្រើយើងទាំងអស់គ្នាយើងជាអ្នកជួយគ្នាទៅវិញទៅមកនៅក្នុងព្រះសហគមន៍នៅក្នុងសង្គមអត់មានមេធំធំដែលអត់ធ្វើអីសោះខ្ញុំរំលឹកពីកអ្នកបម្រើជាមូលដ្ឋាននៃជីវិតរបស់យើងប្រសិនបើយើងមិនបន្តៀបខ្លួនយើងធ្វើអ្នកដែលពុះពេញដោយអំណាចហើយយើងអត់ធ្វើអីសោះផ្ទុយទៅវិញបន្តៀបខ្លួនចិត្ត slot board នឹងជាអត់ធ្មត់ប្រសិនបើយើងអត់ជាអត់ធ្មត់យើងតែលែងរវីរវល់នឹងបងប្អូនឯទៀតឯទៀតដែលសុំនេះដែលត្រូវការនេះដែលពិបាកនេះដែលពិបាកនោះនឹងប្រព្រឹត្តទាំងនឹងព្រមទាំងទ្រាំទ្រគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់នេះជាអរិយបុត្ររបស់យើងបន្តបងប្អូនជាទីស្រឡាញ់នៅក្នុងបរិយាកាស COVID-19 នេះយើងឃើញយើងមានព្រំដែនយើងមានព្រំដែនច្រើនដើម្បីជួយដើម្បីបង្កើតទំនាក់ទំនងដោយយើងចង់មានដើម្បីយកចិត្តទុកដាក់ដោយយើងចង់មានតាមពិតយើងមានព្រំដែននៅក្នុងកាសិក្សាដោយសារអប់រំសិក្សាសប្តាហ៍មិនអាចទៅរៀនសាលាធម្មតាដូចជារបៀបដែលយើងរៀនអនឡាញគឺព្រំដែនមួយយើងមានព្រំដែននៅក្នុងជីវិតកាន់ផ្លូវវិញ្ញាណដោយសារយើងអត់មានសិទ្ធទទួលអកេសញ្ញាដែលបដូលជីវិតពីប៉ុន្មានខែហើយពីប៉ុន្មានខែហើយយើងមានគ្រីស្ទបរិស័ទរបស់យើងយើងមានបងប្អូនបងស្រីរបស់យើងដែលអត់បានទទួលព្រះកាយព្រះគ្រីនិងអកេសញ្ញាលើក្លែងទោដោយសារយើងមានសិទ្ធជប់ជប់គ្នាជាផ្លូវការនៅក្នុងសាសនានេះជាព្រំដែនមួយទៀតយើងមានព្រំដែននៅក្នុងទំនិកទំនងដោយសារយើងមិនអាយជប់គ្នាជប់លៀងសបាយជាមួយគ្នាទៅសុខសោកទុកបងប្អូនយើងដូចពីមុននេះជាព្រំដែនមួយទៀតដែលកាត់ឡើងដោយសារបរិយាកាសនិងស្ថានភាព COVID-19 យើងមានព្រំដែនមួយទៀតនៅក្នុងការថែរក្សាសុខភាពទោះបីយើងចង់ជួយបងប្អូនរបស់យើងក៏យើងជួយមិនបាននឹងយើងចេះដែរយើងឃើញសុខាដែលជាគ្រីស្ទបុរសរបស់យើងដែលកំពុងជួយធូនធ្ងរយើងយកចេញពីខេត្តតាកេវយើងមិនបានដើម្បីជួយទៅព្រំពេញព្យាបាលបន្ទាន់ដោយសារ COVID-19 ហើយទោះបីយើងចង់ធ្វើទោះបីយើងយកចិត្តទុកដាក់អស់ពីសមត្ថភាពទោះបីយើងទៅរកមន្តីពេទ្យទទួលស្វាគមន៍គាត់ចង់ក្រោយបំផុតអត់មានសិទ្ធឆ្លងខេត្តនេះជាព្រំដែនមួយទៀតដែលណៃណោមឲ្យយើងមិនយល់ដោយសារយើងសុខចិត្តទុកឲ្យមនុស្សម្នាក់ស្លាប់ដោយសារយើងបង្កើតព្រំដែនដែលគ្មានអត្តន័យទោះជាខ្ញុំសង្ឃឹមយើងអាចភ្ញាក់ស្មារតីដើម្បីមើលព្រំដែនដែលយើងបង្កើតតើព្រំដែននីមួយនីមួយមានផលប្រយោជន៍ដើម្បីការពារថែរក្សា COVID-19 ពិតមែនឬទៅជាព្រំដែនដែលណៃណោះមនុស្សយើងស្លាប់ដូចអត់មានតម្លៃណៃណោះមនុស្សយើងបាត់បង់សេចក្តីសង្ឃឹមដោយសារយើងបង្កើតព្រំដែនដែលធ្វើឲ្យយើងបាត់បង់សេចក្តីសង្ឃឹមអស់លីងបងប្អូនជាទីស្រឡាញ់យើងត្រូវតែភ្ញាក់ស្មារតីគ្រប់ពេលវេលាកុំឲ្យយើងបង្កើតព្រំដែនកុំឲ្យយើងបង្កើតជំជាងដែលណៃណោះមកយើងស្លាប់បន្តិចម្ដងបន្តិចម្ដងដែលណៃណោះមកយើងបាត់បង់ព្រលឹមបាត់បង់វិញ្ញាណបាត់បង់ស្មារតីបាត់បង់កម្លាំងកាយកម្លាំងចិត្តប៉ុន្តែយើងដឹងថាស្វាភឿងជាគ្រីស្ទបរិស័ទយ៉ាងតិចយើងនៅសូលការអធិដ្ឋានដោយសារព្រះជាម្ចាស់ណៃណោះអោយើងដឹងថាព្រះអង្គអាដែលចូលយើងសោះដូច្នេះនៅក្នុងពេលវេលាពិបាកក៏ដោយទុបីមនុស្សយើងតាមលោកីយើងសម្រុះសម្រុលមិនបានទុបីមនុស្សយើងតាមលោកីយើងបង្កើតព្រំដែនដែលណៃណោះមកសេចក្តីស្លាប់ហៀចេងពីគ្រប់ទីកន្លែងយើងដឹងថាព្រះយេស៊ូវយេមក
ដើម្បីសង្គ្រោះយើងព្រះយេស៊ូវយេមកដើម្បីឲ្យយើងមានជីវិតដូច្នេះទោះបីយើងជីពឹងលមនុស្សមិនបានយើងអាចជីពឹងលព្រះជាម្ចាស់ et possible ជីវិតត្រូវតែបន្តពលផែនដីនេះយើងដឹងថាជីវិតរបស់យើងបន្តនៅឋានបរមសុខតទៅទៀតដូច្នេះយើងបន្តការពារតែរក្សាការអធិដ្ឋានរបស់យើងការពារតែរក្សាសេចក្តីសង្ឃឹមរបស់យើងជំនឿរបស់យើងសេចក្តីស្រឡាញ់របស់យើងដោយដឹងថាយ៉ាងតិចព្រះជាម្ចាស់អដែលចូលយើងយើងអធិដ្ឋានសម្រាប់គ្នាទៅវិញទៅមកដោយជីពឹងលព្រះជាម្ចាស់ដោយសាមីតែព្រះជាម្ចាស់ដែលអាយសង្គ្រោះយើងមីតែព្រះជាម្ចាស់ដែលអាយប្រទានជីវិតអស់កលជានិច្ចឲ្យយើងជាអាមែន